ឆ្ងល់មែនទេសួរថាខ្ញុំមាន PC មិនបានខ្ញុំមិនលេងនៅ PC មើលអ្នកគ្នា3នាទីអត់ទាន់ចូលទេ3នាទី40ក៏មិនទាន់ចូលដែរវាមានតែលោតថា OK ត្រឡប់មកវិញហើយបើអ្នកគ្នាធ្លាប់គិតថា PC នឹងដូចកុំព្យូទ័រអ្នកគ្នាប្រកាសជាគិតត្រូវហើយតែវាអត់ដូចទូរស័ព្ទទេលេងនៅក្នុងកុំព្យូទ័រពេលដែលយើងចូលបានយើងត្រូវចុចនៅលើ keyboard បើលេងនៅទូរស័ព្ទយើងចុចលើកញ្ចក់ អូតាមក៏ប៉ិតហ្នឹងចឹងឯង 3នាទីមិញវាអត់ចូលខ្ញុំចុច2នាទីទៀតក៏វាចូលផ្លកហើយបើសិនជាយើងលេងរាវនោះប្រកាសជាជួបគ្នា Pro Player ហើយបើអ្នកគ្នាចង់ទិញលក់ Hero អាចទិញលក់បាននៅ Page Pro ជា O Gamer ហើយបើចង់បាន VIP Game Free អាចទៅលេងឆ្លាញ់បាននៅ Page Pro Rak Gaming បើអ្នកគ្នាលេងនៅ PC អ្នកគ្នានឹងឃើញមនុស្សតែ32នាក់ទេតែបើលេងនៅទូរស័ព្ទវិញប្រកាសជាឃើញ40នាក់ជាងហើយត្រូវអត់ប្រកាសជាត្រូវណាស់ព្រោះខ្ញុំក៏មានទូរស័ព្ទលេងដែរមិនបានខ្ញុំអត់ដឹងគាត់ទៅចុះមកភ្លាមឃើញវីទ័រប្រហើយម៉ែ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 បានវីទ័រហើយឃើញពីណាចុះទៅណោះកន្លះនាទីក្រោយនោះអាគ្នាខ្ញុំបានមកមិញក៏ងាប់បាត់ថាប៉នេះបាញ់អាប៉នេះងាប់ហើយខ្ញុំក៏រះវីទ័រងាប់បាត់ហើយក៏ជួយពីរនាក់ហ្នឹងពេលដែលខ្ញុំជួយបានហើយខ្ញុំក៏ដាក់ឈាមពេញហើយគ្នាប៉ហ្នឹងក៏វាមកមួយទៀតហើយខ្ញុំក៏វៀងថយក្រោយដើម្បីទៅបាញ់វាសាបាញ់គ្នាខ្ញុំងាប់ទាំងពីរនាក់ហើយខ្ញុំក៏រះច្រាច់ដាច់ធេមអាប៉ហ្នឹងទៅហើយខ្ញុំក៏គិតថាចេះវាឈើក្បែរគ្នាខ្ញុំវាគួរតែជួយគ្នាខ្ញុំដាក់ឈាមមួយទៅហើយតបមកវាគ្មានជួយគ្នាណាវាឈើធ្វើស្អីវាហើយខ្ញុំក៏ជួយអាប៉ហ្នឹងហើយតបមកហ្នឹងថារត់ចូលទៅក្នុងពេកតែពេលរត់រៀបនឹងដល់អាប៉ណាដាក់វាក្រោយងាប់បាត់ហើយគាត់ទៅមើលទឹកដៃក្នុងការលេងរបស់គ្នាខ្ញុំខ្ញុំមានអារម្មណ៍ថា rank របស់ខ្ញុំហ្នឹងនឹងឡើងជា Grand Master ជាមិនខានទេបើអង្គុយមើលពួកគាត់លេងដល់ចប់មើលតការដើរមើលតការដូរកំភ្លើងដើរចុះដើរឡើងក៏ដឹងដែរថាពួកគាត់មិនមែនទៅលេង Free Fire បានមួយឆ្នាំពីរឆ្នាំទេគាត់ប្រកាសជាលេងបាន2ថ្ងៃជាមិនខានគួយមើលប្រាគិតប្រាចុំហើយបានរស់វិញអស់ទេអញគាត់ឃើញការគប់តកបាំងទ្វារហ្នឹងអូតោះចុចអានេះពឹកហើយតមកដាក់អូខេហ្មងទៅអ្នកគ្នាលេងម្ដងទៀតហើយខ្ញុំថានឹងលេងម្ដងទៀតហ្នឹងខ្ញុំចុចចូល2នាទីក៏វាមិនចូល3នាទីក៏វាមិនចូលហើយដល់វាមិនព្រមចូលអញ្ចឹងខ្ញុំក៏ចេញឈប់លេងតែហ្មងទៅ